សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅរាត្រីថ្ងៃពុធទី21ខែមីនាឆ្នាំ2018នេះខ្ញុំជឹងពូជីននិងសហការីផ្សាយជាខេមរៈភាសាសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តទៅនេះលោកឈឹមសមេតនិងលោកភីសភាដាសូមជូនដើមរឿងព័ត៌មានសំខាន់សំខាន់ពួកប៉ូលីសក្រុងអូស្ទីននិយាយថាជនជាប់សង្ស័យថាបានដាក់កញ្ចប់ផ្ទុះបានស្លាប់ហើយលោកត្រាំជួបជាមួយព្រះអង្គម្ចាស់រិចជាទាយាទនៃប្រទេសអារ៉ាប៊ីសាអូឌីតនៅសេតាវិមានអ្នកបំផ្ទុះក្របបែកអតិឃាតអាហ្វហ្គានីស្ថានសម្លាប់មនុស្ស26នាក់ក្នុងទីក្រុងកាប៊ូលពួកតាលីបង់ក្នុងប្រទេសអាហ្វហ្គានីស្ថានអញ្ជើញមេដឹកនាំជីហាតឲ្យចរចាសន្តិភាពនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅរាត្រីនេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីលោកហ៊ុនសែនបង្ហាញការមិនសប្បាយចិត្តចំពោះការដុតទីមោងរូបលោកក្នុងការតវ៉ានៅប្រទេសអូស្ត្រាលីហើយលោកនឹងមិនលើកលែងទោសដល់ពួកអ្នកនយោបាយទេលោកអ៊ូចាន់រ៉តតំណាងរាជគណៈបក្សសង្គ្រោះជាតិបានថ្លែងថារឿងអ្នកទោសគ្នាអត់មានពាក់ព័ន្ធអីនឹងរឿងដុតទីមោងនឹងទេហើយបើខឹងឯអាដាមសំរទីនោះហើយមកប្រតាំងទៅលើអ្នកទោសខ្ញុំថាវាជារឿងមួយមិនត្រឹមត្រូវទេហើយនឹងសេចក្តីរាយការណ៍ពីលោកហ៊ុនសែនថ្កោលទោសនិងអំពាវនាវឲ្យបញ្ឈប់ការប្រើហិង្សាពេលមានគ្រោះថ្នាក់ចរាចរណ៍ហើយនឹងកិច្ចសម្ភារគណៈបកប្រឆាំងរំពឹងថាអង្គការសហប្រជាជាតិនឹងចេញសេចក្តីថ្លែងការណ៍សិទ្ធិមនុស្សខ្លាំងជាងមុនសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះហើយនឹងបទសម្ភាសក្រោយព័ត៌មានអន្តរជាតិដែលជូនដោយលោកឈឹមសមេតនិងលោកភីសុភាដាសូមអញ្ជើញបាទអរគុណពួកប៉ូលីសនៅក្នុងទីក្រុងអូស្ទីនរដ្ឋ Texas បាននិយាយថាជនជាប់សង្ស័យម្នាក់នៅក្នុងការដាក់កញ្ចប់ផ្ទុះមួយចំនួនបានស្លាប់ហើយក្រោយពីបានបំផ្ទុះគ្រឿងផ្ទុះមួយនៅខាងក្នុងឡានគាត់នៅពេលពួកប៉ូលីសទៅជិតលោក Brian Manley មេប៉ូលីសក្រុង Austin បាននិយាយប្រាប់ពួកអ្នកកសាថាអាជ្ញាធរមានការទុកចិត្តអំពីអត្តសញ្ញាណនៃបរិសុទ្ធស្បែកសម្នាក់អាយុ24ឆ្នាំកាលពីជប់ថ្ងៃគៀននឹងព្រឹកថ្ងៃពុធហើយបានដឹងអំពីរថយន្តគាត់នៅឯសន្តាគារមួយនៅជិតទីក្រុង Austin នៅមុនគាត់បើកឡានចេញហើយបន្ទាប់មកគាត់ក៏បានបំផ្ទុះគ្រឿងផ្ទុះលោក Manley និយាយថាពួកអ្នកស៊ើបអង្កេតមានចំណឿថាបរិសុទ្ធនេះជាអ្នកទទួលខុសត្រូវដល់ការដាក់គ្រាប់បែក5គ្រាប់ដែលបានផ្ទុះនៅក្នុងទីក្រុងអូស្ទីនចាប់តាំងពីថ្ងៃទី2ខែមីនាមកការផ្ទុះគ្រាប់បែកទាំងនេះបានបណ្ដាលឲ្យមនុស្ស2អ្នកស្លាប់និងមានមនុស្ស4អ្នកទៀតត្រូវរបួស The Voice of America ព្រះអង្គម្ចាស់រិចជាទាយាទមហាម៉ាត់ប៊ីនសាឡាមែននៃប្រទេសអារ៉ាប៊ីសាអូឌីតបានជួបជាមួយនឹងប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំនៅឯសេតវិមានក្នុងរដ្ឋធានីវ៉ាស៊ីនតោនកាលពីថ្ងៃអង្គារម្សិលមិញស្របពេលដែលភាពតានតឹងមានការកើនឡើងរវាងរដ្ឋាភិបាលអារ៉ាប៊ីសាអូឌីតនិងរដ្ឋាភិបាលអ៊ីរ៉ង់លោកត្រាំបាននិយាយថាប្រទេសអ៊ីរ៉ង់ធ្វើមិនបានសមរម្យចំពោះតំបន់មជ្ឈិមបូព៌ាឬក៏ចំពោះពិភពលោកទាំងមូលរឿងរ៉ាវអាក្រក់ជាច្រើនកំពុងតែកើតឡើងនៅក្នុងប្រទេសអ៊ីរ៉ង់ដោយលើកឡើងពីការជិតដួលរលំនៃពួក ISIS នៅក្នុងតំបន់មជ្ឈិមបូព៌ាលោកត្រាំបានប្រកាសថាកងកម្លាំងយោធាសហរដ្ឋអាមេរិកនឹងចាកចេញពីតំបន់មួយចំនួនដែលសហរដ្ឋអាមេរិកចង់ដកចេញជាយូរមកហើយដោយលោកបានបញ្ជាក់ថាមកទល់ពេលនេះប្រទេសដទៃទៀតអាចដោះស្រាយបញ្ហានេះបានព្រះអង្គម្ចាស់មហាម៉ាត់ប៊ីនសាឡាមែនបានឆ្លើយតបថាដោយសារតែហេតុដូច្នេះហើយបានជាពួកយើងមកកាន់សហរដ្ឋអាមេរិកដើម្បីធ្វើឲ្យច្បាស់ថាយើងបានក្តាប់យកឱកាសទាំងអស់ក៏ដូចជាជៀសវាងពីការគម្រាមកំហែងទាំងអស់ដែលសហរដ្ឋអាមេរិកប្រទេសអារ៉ាប៊ីសាអូឌីតនិងពិភពលោកទាំងមូលកំពុងប្រឈមលោកត្រាំបានបន្ថែមទៀតថាសហរដ្ឋអាមេរិកគ្មានការអត់ធ្មត់ណាមួយចំពោះការឧបត្ថម្ភរបស់ពួកភេរវជននោះទេដោយលោកបានកត់សម្គាល់ឃើញថាប្រទេសអារ៉ាប៊ីសាអូឌីតកំពុងប្រឹងប្រែងធ្វើការយ៉ាងខ្លាំងលើបញ្ហានេះហើយបណ្ដាប្រទេសមួយចំនួនទៀតនៅក្នុងតំបន់មជ្ឈិមបូព៌ាក៏ប្រឹងប្រែងធ្វើការលើរឿងនេះផងដែរអរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington ពួកមន្ត្រីអាហ្វហ្គានីស្ថានបាននិយាយថាការផ្ទុះគ្រាប់បែកអតិឃាតមួយបានកើតមានឡើងនៅថ្ងៃពុធនេះ
ក្នុងទីក្រុងកាប៊ូលបណ្ដាលឲ្យមនុស្សយ៉ាងតិចណាស់26អ្នកស្លាប់និងបានធ្វើឲ្យមនុស្សច្រើនអ្នកទៀតត្រូវរបួសពួកអ្នកឃើញហេតុការណ៍ដោយផ្ទាល់និងពួកមន្ត្រីបាននិយាយថាពួកអ្នកកាន់សាសនាអ៊ីស្លាមនិកាយឈីច្រើនអ្នកបានប្រមូលផ្ដុំគ្នានៅក្នុងរដ្ឋធានីនៃប្រទេសអាហ្វហ្គានីស្ថានដើម្បីប្រារព្ធពិធីបុណ្យចូលឆ្នាំថ្មី Pax ឬ Navros នៅពេលមានការផ្ទុះក្របាច់នេះពួកមន្ត្រីទាំងនេះបាននិយាយថាចំនួនមនុស្សស្លាប់អាចកើនឡើងច្រើនជាងមុនហើយជនស៊ីវិលភាគច្រើនស្ថិតនៅក្នុងចំណោមពួកជនរងគ្រោះទាំងនោះពួកជនសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមបានអះអាងទាមទារការទទួលខុសត្រូវដល់ការវាយប្រហារនេះកាលពីប៉ុន្មានខែថ្មីៗនេះពួកជនសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមបានយកកន្លែងគោរពសាសនាអ៊ីស្លាមនិកាយឈីនឹងការប្រមូលផ្ដុំពួកឈីអៃតជាទីតាំងនៃការវាយប្រហារនៅក្នុងទីក្រុងកាប៊ូលចំណែកឯពួកបះបោតាលីបានវិញក៏បានបំផ្ទុះគ្រាប់បែកអត្តឃាតនៅក្នុងទីក្រុងនេះផងដែរពួកតាលីបង់នៅក្នុងប្រទេសអាហ្វហ្គានីស្ថានបាននិយាយថាពួកគេត្រៀមខ្លួនរួចរាល់ហើយដើម្បីពិភាក្សាអំពីសន្តិភាពនិងការផ្សះផ្សាជាមួយនឹងក្រុមមេដឹកនាំនៃអង្គការជីហាតអាហ្វហ្គានីស្ថានដែលជាក្រុមមួយប្រឆាំងនឹងការត្រួតត្រាបរទេសដែលដឹកនាំដោយសហរដ្ឋអាមេរិកនៅក្នុងប្រទេសអាហ្វហ្គានីស្ថានក្រុមបះបោតាលីបង់បានស្នើដូច្នេះតាមរយៈសេចក្តីប្រកាសផ្លូវការមួយកាលពីថ្ងៃអង្គារម្សិលមិញប៉ុន្តែមិនបានឆ្លើយតបចំពោះការស្នើការពីពេលថ្មីៗនេះរបស់ប្រធានាធិបតីអាហ្វហ្គានីស្ថានលោកអាស្រាហ្វហ្គានីអំពីការចរចារឿងផ្សះផ្សានោះទេសេចក្តីប្រកាសនេះបានហៅការឈ្លានពានលើប្រទេសអាហ្វហ្គានីស្ថានកាលពីឆ្នាំ2001ដែលដឹកនាំដោយសហរដ្ឋអាមេរិកថាជាទារុណកម្មដែលកំពុងតែបន្តនិងបានបញ្ជាក់ថាការិយាល័យនយោបាយរបស់ពួកតាលីបង់ដែលមានមូលដ្ឋាននៅក្នុងប្រទេសកាតាបានអញ្ជើញប្រជាពលរដ្ឋអាហ្វហ្គានីស្ថានណាដែលមិនគាំទ្រអ្នកឈ្លានពានឲ្យផ្ដោះប្ដូរយោបល់គ្នារិះរោចវិធីបញ្ចប់ការត្រួតត្រារបស់បរទេសអំពីការបង្កើតប្រព័ន្ធអ៊ីស្លាមមួយនិងអំពីការចាប់ផ្ដើមនៅដំណើរការផ្សះផ្សានយោបាយនៅក្នុងប្រទេសអាហ្វហ្គានីស្ថានការលើកឡើងទាំងនេះគឺជាការឆ្លើយតបចំពោះសំណើសន្តិភាពសាសន្តិភាពរបស់លោកអ៊ីស្ម៉ែលខាន់ដែលជាមេដឹកនាំជីហាតដ៏ល្បីឈ្មោះនិងជាអតីតអភិបាលខេត្តហឺរ៉ាត់នៅភាគខាងលិចប្រទេសអាហ្វហ្គានីស្ថានកន្លងមកសហរដ្ឋអាមេរិកធ្លាប់បានបញ្ជាក់ថាដំណើរការសន្តិភាពនិងការផ្សះផ្សាណាមួយក៏ដោយនៅក្នុងប្រទេសអាហ្វហ្គានីស្ថានគឺត្រូវតែជាដំណើរការមួយដែលដឹកនាំដោយប្រទេសអាហ្វហ្គានីស្ថានផ្ទាល់បណ្ដាញផ្សាយព័ត៌មានរបស់រដ្ឋនៃប្រទេសសេរីបានរាយការណ៍ការពីថាងគេថារ៉ុកកេតរបស់ពួកឧទាមបានធ្លាក់ក្នុងសង្កាត់មួយនៃទីក្រុងដាម៉ាស់ត្រួតត្រាដោយរដ្ឋាភិបាលបណ្ដាលឲ្យមនុស្ស35នាក់បាត់បង់ជីវិតពួកអ្នកឃើញហេតុការណ៍ដោយផ្ទាល់បាននិយាយថារ៉ុកកេតបានធ្លាក់ត្រូវចំផ្សារមួយមានអ្នកទិញអីវ៉ាន់កុកកគ្មានអត្ថាធិប្បាយពីកងកម្លាំងឧទាមណាមួយទេនៅពេលជាមួយគ្នានេះអង្គការសេរីខាងការជួយសង្គ្រោះដែលគេស្គាល់ថាជាពួកពាក់មួកសុវត្ថិភាពពណ៌សបាននិយាយថាពួកគេបានទាញយកសាកសព20អ្នកចេញពីកំទេចសាលារៀនមួយក្នុងផ្នែកខាងកើតនៃតំបន់ហ្គូតាអង្គការនេះបាននិយាយថាអាគារនេះរងការទម្លាក់គ្រាប់បែកដោយកងយន្តហោះប្រតិកម្មប្រយុទ្ធរបស់រដ្ឋាភិបាលសូវៀតឬរបស់រុស្ស៊ីហើយពួកជនស៊ីវិលបានប្រើប្រាស់សាលារៀននេះជាទីជម្រកកងកម្លាំងរដ្ឋាភិបាលសេរីបានវាយយកបានមកវិញនៅសង្កែទាំងអស់នៃតំបន់ហ្គូតាខាងកើតដោយបន្សល់ទុកអ្វីដែលត្រូវបែងចែករវាងពួកឧទាម3ក្រុមនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកជាបន្តបន្ទាប់ទៅទៀតនេះមានលោកហ៊ុនសែនបង្ហាញការមិនសប្បាយចិត្តចំពោះការដុតទីងមោងរូបលោកក្នុងការតវ៉ានៅក្នុងប្រទេសអូស្ត្រាលីលោកហ៊ុនសែនថ្កោលទោសនិងអំពាវនាវឲ្យបញ្ឈប់ការប្រើហិង្សាពេលមានគ្រោះថ្នាក់ចរាចរណ៍គណៈបកប្រឆាំងរំពឹងថាអង្គការសហប្រជាជាតិនឹងចេញសេចក្តីថ្លែងការណ៍សិទ្ធិមនុស្សខ្លាំងជាងមុនហើយនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិករយៈពេល30នាទីចុងក្រោយពីរដ្ឋធានី Washington មានសេចក្តីរាយការណ៍ពីការបញ្ជូនមនុស្សចេញពីសហរដ្ឋអាមេរិកធ្វើឡើងផ្អែកលើគោលបំណងជាក់លាក់អស់លោកអ្នកកំពុងស្ដាប់នឹងទស្សនាការផ្សាយបន្តផ្ទាល់របស់ VOA សំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington ក
ក្រោយមានការដុតរូបថតរបស់នាយករដ្ឋមន្ត្រីហ៊ុនសែននៅអូស្ត្រាលីកាលពីសប្តាហ៍កន្លងទៅលោកហ៊ុនសែននៅព្រឹកនេះបដកម្មទៅនឹងសកម្មភាពទាំងនោះដោយលោកចៅថាគណៈបក្សសង្គ្រោះជាតិនៅពីក្រោយលោកប្រកាសថាលោកនឹងមិនលើកលែងទោសឲ្យអ្នកជាប់ឃុំដែលជាសមាជិកគណៈបក្សប្រឆាំងនោះទេដែលលោកថាមេដឹកនាំគណៈបក្សប្រឆាំងគឺលោកសំរងស៊ីជាអ្នកញុយញងឲ្យមានការដុតរូបថតរបស់លោកយ៉ាងណាក៏ដោយអនុប្រធានគណៈបក្សប្រឆាំងដែលត្រូវបានតុលាការរំលាយច្រានចោលការលើកឡើងនោះហើយថាសកម្មភាពដឹកនាំប្រទេសរបស់លោកហ៊ុនសែនគឺជាមូលហេតុដែលធ្វើឲ្យមានការដុតរូបរបស់លោកនៅទីនោះកញ្ញាកាន់វិជ្ជការនៃ VOA ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដោយតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃពុធនេះបានប្រកាសយ៉ាងដាច់ណាត់ថាលោកនឹងមិនស្នើឲ្យមានការលើកលែងទោសឬបន្ធូរបន្ថយទោសដល់អតីតសមាជិកគណៈបកប្រឆាំងណាមួយនោះទេដោយថាមេដឹកនាំរបស់ពួកគេគឺលោកសំរងស៊ីបានញុះញង់ឲ្យមានការដុតរូបថតនិងទិញមងប្រឆាំងនឹងវត្តមានរបស់លោកនៅប្រទេសអូស្ត្រាលីកាលពីសប្តាហ៍មុនក្នុងពិធីជួបសំណេះសំណាលជាមួយគណៈកម្មការកម្មការនីមកពីរោងចក្រសហគ្រាសចំនួន5ក្នុងខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញលោកនាយករដ្ឋមន្ត្រីថ្លែងប្រតិកម្មទៅនឹងអ្នកដែលបានដុតរូបលោកថាអតីតមេដឹកនាំគណបកប្រឆាំងជាអ្នកនយោបាយដែលមិនមានភាពអត់ធ្មត់និងថាបានចាញ់ល្បិចលោកដោយបានញុះញង់ឲ្យពលរដ្ឋខ្មែរនៅប្រទេសអូស្ត្រាលីដុតរូបរបស់លោកកាលពីសប្តាហ៍មុនលោកបន្ថែមថាការថ្លែងរបស់លោកដែលថានឹងតាមវាយដល់ផ្ទះចំពោះនរណាដែលហ៊ានដុតរូបរបស់លោកនៅប្រទេសអូស្ត្រាលីកាលពីពេលលោកចូលរួមកិច្ចប្រជុំអាស៊ានអូស្ត្រាលីកាលពីថ្ងៃទី17-18ខែមីនាគឺជាល្បិចពន្យុះឲ្យមានការដុតរូបនឹងថាការដុតរូបនេះជាមូលហេតុដែលលោកមិនលើកលែងឬសូមបន្ធូរបន្ថយទោសសម្រាប់សមាជិកគណៈបកប្រឆាំងដែលកំពុងជាប់ឃុំទាំងនោះដឹងតែកលឹះនៅដៃហ៊ុនសែនហើយទៅដុតរូបហ៊ុនសែនវាមិនជាប់មិនមែនហ៊ុនសែនដាក់អន្ទាក់ទេក៏ប៉ុន្តែអ្នកឯងទៅផុតកុំនោះក៏ហោមទៅហើយអញ្ចឹងបានសេចក្តីថាអ្នកឯងស្ទើរភ្លើងណាស់ខាងនយោបាយអ្នកឯងគួរមានការអត់ធ្មត់ហើយអ្នកឯងសុំទទួលចរចាល្អជាងព្រោះអាពួកនេះវាចូលចិត្តតែនិយាយស្អីវាទៅនឹងយើងថាសោះវាថាខ្វៅអញ្ចឹងទេដល់យើងថាទៅដុតរូបឬអានេះដុតរូបមកចាញ់មែនចូលមែនលោកនាយករដ្ឋមន្ត្រីបន្ថែមថាកន្លងមកលោកបានសុំឲ្យមានការលើកលែងទោសអតីតសមាជិកព្រឹទ្ធសភាគណបកប្រឆាំងមួយរូបតែលោកថាអតីតមេដឹកនាំគណបកប្រឆាំងដូដាលបាននិយាយថាការដោះលែងនោះជាសម្ពាធពីអន្តរជាតិដូច្នេះលោកថាបើយោងលើមូលហេតុទាំងនេះលោកនឹងមិនស្នើឲ្យមានការលើកលែងឬបន្ធូរបន្ថយទោសអតីតសមាជិកគណបកប្រឆាំងណាមួយនោះទេឯងដោះលែងហុងសុងរួមួយគេថាអានឹងសម្ពាធអន្តរជាតិអឺអញ្ចឹងបើកាលណានៅតែបន្តអាធននឹងអញមិនលើកលែងឲ្យអាណាទេប្រាប់ហើយទៅជាប់គុកគ្រប់ហើយបាច់អីបញ្ចូលក្នុងអាអីលើកលែងទោសអីណាព្រោះអាខ្លះអត់តាន់សារក្រៅតាន់ចូលស្ថាពរនៅក្រីឡើយនៅក្រីឡើយទុកវាណាស់ព្រោះអាមេវាប្រហើនពីយើងលើកឲ្យមួយដោយការសុំទោសជាលិលាអសប៉ុន្តែអាមេវានោះវាថាដោយសារសម្ពាធអន្តរជាតិអញ្ចឹងទុកហើយទាំងអស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចូលរួមកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីដែលបានធ្វើឡើងក្នុងទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីរវាងមេដឹកនាំប្រទេសជាសមាជិកអាស៊ានទាំង10ដោយមានអូស្ត្រាលីធ្វើជាម្ចាស់ផ្ទះជាលើកដំបូងគណៈកិច្ចប្រជុំកំពុងដំណើរការគេឃើញមានអង្គការសិទ្ធិមនុស្សនិងប្រជាពលរដ្ឋខ្មែរអូស្ត្រាលីដែលធ្វើការតវ៉ាប្រឆាំងនឹងវត្តមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅឯកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីនៅចុងសប្តាហ៍នេះបានទទូចឲ្យមានការផ្តោតការយកចិត្តទុកដាក់ទៅលើបញ្ហារំលោភសិទ្ធិមនុស្សនិងសិទ្ធិនយោបាយក្នុងប្រទេសកម្ពុជាមុនការចាប់ផ្ដើមប្រជុំប្រមាណជា2សប្ដាហ៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានព្រមានពីកម្ពុជាទៅថានឹងតាមវាយដល់ផ្ទះចំពោះពលរដ្ឋខ្មែររស់នៅប្រទេសអូស្ត្រាលីណាដែលដុតទិញមងរូបលោកនៅពេលលោកចូលរួមកិច្ចប្រជុំអាស៊ានអូស្ត្រាលីក្រៅការព្រមានមិនប៉ុន្មានថ្ងៃគេឃើញពលរដ្ឋខ្មែរមួយចំនួនរស់នៅសហរដ្ឋអាមេរិកកាណាដានិងអូស្ត្រាលីបាននាំគ្នាដុតទិញមងរូបលោកដើម្បីជាការឆ្លើយតបទៅនឹងការលើកឡើងរបស់លោកហ៊ុនសែនដើម្បីបង្ហាញពីការមិនពេញចិត្តចំពោះការដឹកនាំរបស់រដ្ឋាភិបាលកម្ពុជាយ៉ាងណាក៏ដោយគេសង្កេតឃើញថាมันមានបាតុកម្មដោយការដុតទិញមងរូបលោកនៅក្នុងពេលដែលលោកហ៊ុនសែនបានទៅដល់ប្រទេសអូស្ត្រាលីនោះទេអ្នកស្រីមូសុកហួរអនុប្រធានគណៈបក្សសង្គ្រោះជាតិដែលត្រូវបានតុលាការរំលាយនិងដែលកំពុងភៀសខ្លួនស្នាក់នៅឯបរទេសប្រាប់ VOA នៅរសៀលថ្ងៃពុធនេះថាលោកសំរងស៊ីនិងគណៈបកប្រឆាំងមិនបានស្ថិតនៅពីក្រោយការដុតរូបថតរបស់លោកហ៊ុនសែនកាលពីសប្តាហ៍មុននោះទេអ្នកស្រីបន្ថែមថា
ការថ្លែងប្រមានតាមវាយដល់ផ្ទះនិងសកម្មភាពដឹកនាំរបស់រដ្ឋាភិបាលលោកហ៊ុនសែនទៅវិញទេដែលជាមូលហេតុធ្វើឲ្យប្រជាពលរដ្ឋនៅទីនោះដុតរូបរបស់លោកតាមចោងនៃបញ្ហាអ្នកណាអ្នកទៅគម្រាមគំហែងសិទ្ធិរស់នៅសិទ្ធិបញ្ចេញមតិសិទ្ធិជួបជុំនៃប្រជាពលរដ្ឋអូស្ត្រាលីមិនចាំបាច់លោកប្រធានសំរងស៊ីគាត់ទៅញុះញង់ទេគេធ្វើដោយសារគេរស់នៅក្នុងប្រទេសមួយដែលមានសិទ្ធិមានសេរីភាពហើយគឺជាឧត្តមគតិនៃពលរដ្ឋដែលគេរស់ក្នុងប្រទេសដែលមានប្រជាធិបតេយ្យដែលគេអាចបញ្ចេញហើយនឹងយកសិទ្ធិសេរីភាពរបស់គេយកទៅប្រើលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិនិងបច្ចុប្បន្នជាប្រធានចលនាសង្គ្រោះជាតិដែលទើបបង្កើតក្រោយគណៈបកប្រឆាំងដែលមានអ្នកគាំទ្រជាង 40% នៅទូទាំងប្រទេសត្រូវបានតុលាការរំលាយដោយចោទថាមានពាក់ព័ន្ធនឹងបរទេសដើម្បីរៀបគំរងផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាគណៈកំពុងនៅបរទេសលោកសំរងស៊ីតែងរិះគន់រដ្ឋាភិបាលដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្លាំងខ្លាំងមិនសំចៃមាត់រហូតដល់លោកនាយករដ្ឋមន្ត្រីមានការជេរប្រមាថនិងឌឺដងទៅវិញទៅមកជាច្រើនដងចំណែកលោកអ៊ូចាន់រ័ត្នតំណាងរាជគណៈបក្សសង្គ្រោះជាតិដែលត្រូវបានតុលាការរំលាយដែលកំពុងស្ថិតក្នុងប្រទេសទាំងត្រូវបានតុលាការព្យួរសិទ្ធិនយោបាយដែរនោះលើកឡើងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនគួរយកកំហឹងផ្ទាល់ខ្លួនជាមួយលោកសំរងស៊ីមកពាក់ព័ន្ធជាមួយអ្នកដែលកំពុងត្រូវបានឃុំខ្លួនក្នុងពន្ធនាគារនោះទេលោកបន្ថែមថាការប្រើប្រាស់កំហឹងជះលើអ្នកដែលកំពុងឃុំខ្លួនបែបនេះមិនមានប្រយោជន៍ណាមួយសម្រាប់ដំណោះស្រាយបញ្ហាជាតិនោះទេរឿងអ្នកទោសគ្នាអត់មានពាក់ព័ន្ធអីនឹងរឿងដុតទីងមុងនឹងទេហើយបើខឹងអីអាដាមសំរងស៊ីនោះហើយមកបតាំងទៅលើអ្នកទោសខ្ញុំថាវាជារឿងមួយមិនត្រឹមត្រូវទេអ្នកទោសគួរតែត្រូវបានទទួលនឹងការសន្តោសពីប្រមុខរដ្ឋាភិបាលព្រមទាំងព្រះមហាក្សត្រផងព្រោះអ្នកទោសម្នាក់ស្ការនេះខ្ញុំយល់ថាវាជារឿងអយុត្តិធម៌សម្រាប់គ្នាណាជារឿងតិចតួចសោះហើយបានដាក់ទោសគ្នារហូតដល់មាន7ឆ្នាំរហូតដល់20ឆ្នាំអីខ្ញុំឃើញថាវាធ្ងន់ធ្ងរសម្រាប់អ្នកទោសទាំងអស់ហ្នឹងណាបាទរហូតមកដល់ពេលនេះសកម្មជននយោបាយមន្ត្រីនិងអ្នកតំណាងរាជគណៈបកប្រឆាំងយ៉ាងហោចណាស់ជាង20រូបកំពុងជាប់ក្នុងពន្ធនាគារពួកគេត្រូវបានចាប់ឃុំខ្លួននិងកាត់ទោសជាបន្តបន្ទាប់ចាប់តាំងពីឆ្នាំ2015មកក្នុងសំណុំរឿងផ្សេងផ្សេងគ្នារាប់ចាប់តាំងពីការបង្កអំពើហិង្សានិងការកកកកាយរឿងផែនទីនិងព្រំដែនកម្ពុជាវៀតណាមឡើងវិញក្នុងចំណោមអ្នកជាប់ឃុំទាំងនោះមានពលរដ្ឋខ្មែរអាមេរិកកាំងចំនួន2នាក់គឺលោកមីកសុវណ្ណារានិងលោកអ៊ុំសំអានចំណែកលោកហុងសកហួរអតីតសមាជិកប្រសិទ្ធភាពបកប្រឆាំងដែលមានសញ្ជាតិបារាំងនឹងត្រូវបានឃុំខ្លួនដោយសារបញ្ហាព្រំដែនត្រូវបានដោះលែងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្នើព្រះមហាក្សត្រឲ្យលើកលែងទោសកាលពីចុងខែតុលាឆ្នាំ2017ការលើកលែងទោសនេះធ្វើឡើងបន្ទាប់ពីលោកហុងសុកហួរបានសរសេរលិខិតពីក្នុងពន្ធនាគារសុំទោសលោកនាយករដ្ឋមន្ត្រីរាជការពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជការ VOA ហិង្សាធ្ងន់ធ្ងរលើមអ្នកបើកបរដែលទទួលរងការចោទប្រកាន់ថាបានបង្កគ្រោះថ្នាក់ចរាចរណ៍និងបើករថនៅថ្ងៃពុធនេះនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ហាញការសោកស្ដាយនិងការឈឺចាប់លើការប្រើហិង្សានេះនឹងថាអាញាធរចាំបាច់ត្រូវចាត់វិធានការលើជនបង្កឲ្យបានម៉ឺងម៉ាត់កញ្ញាកាន់វិជការនៃ VOA ធ្វើសេចក្តីរាយការណ៍ម្ដងទៀតពីរាជធានីភ្នំពេញលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃពុធនេះប្រកាសថ្កោលទោសចំពោះការប្រើហិង្សាលើលោកសាស្ត្រាចារ្យស៊ុយសេរ៉េតកាលពីសប្តាហ៍កន្លងទៅនឹងថាលោកមានការឈឺចាប់ដែលកម្ពុជាកើតមាននៅអំពើហិង្សាលើដងវិថីបែបនេះថ្លែងក្នុងពិធីជួបសំណេះសំណាលជាមួយគណៈកម្មការនីមកពីរោងចក្រសហគ្រាសចំនួន5ក្នុងខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញលោកនាយករដ្ឋមន្ត្រីលើកឡើងថាការប្រើហិង្សាលើអ្នកបើកបរក្នុងរឿងគ្រោះថ្នាក់ចរាចរណ៍មិនមែនជារឿងត្រូវស្វាគមន៍នោះទេតែលោកថាគឺជារឿងដែលត្រូវថ្កោលទោសបង្គោលក៏៣ប្រទេសកម្ពុជាយើងមានស្ថានភាពបែបនេះទេហើយបែបនេះមិនមែនជាសិលធម៌របស់មនុស្សទេតែនេះគឺជាប្រភេទដែលយើងត្រូវតែវិជ្ជាកុំឲ្យคล้ายទៅជាប្រទេសដែលមានអាណាធិបតេយ្យហើយមានការសម្លាប់មនុស្សក្រៅប្រព័ន្ធបែបនេះអត់សោះលោកនាយករដ្ឋមន្ត្រីបន្ថែមថាលោកឈឺចាប់ដល់កម្ពុជាកើតមាននៅវប្បធម៌ហិង្សាបែបនេះនឹងថាការប្រើហិង្សាគឺជាសកម្មភាពមិនត្រឹមត្រូវដែលចាំបាច់ត្រូវមានការចាត់វិធានការផ្លូវច្បាប់លើជនដែលបង្កហិង្សាទាំងនោះតែមិនបញ្ជាការប្រើហិង្សាឬសម្លាប់ក្រៅប្រព័ន្ធតុលាការចោលលួចចោលប្លន់ក៏ដូចគ្នាដែរយើងត្រឹមរួមចំណែកចាប់ប៉ុន្តែយើងគ្មានសិទ្ធិ
ដើម្បីអ្វីតបឬក៏មានសិទ្ធិនឹងធ្វើការសម្លាប់នោះទេខ្ញុំពិតជាមានការសោកស្ដាយនិងបង្ហាញនៅការឈឺចាប់ហេតុអ្វីទៅបានវាកើតនៅសិលធម៌បែបនេះចំពោះមនុស្សមួយក្រុមតូចណាមួយនោះឥឡូវត្រូវបានចាប់ខ្លួនមួយចំនួនហើយយើងនឹងបន្តតាមរកស្វែងចាប់ខ្លួនបន្តទៅទៀតដែលមិនត្រូវឲ្យអ្នកជួនពីលបែបនេះបង្កើតឡើងនៅស្ថានភាពហើយដោយខ្វះការទទួលខុសត្រូវចំពោះផ្នែកព្រហ្មទណ្ឌនោះទេកាលពីថ្ងៃអាទិត្យសប្តាហ៍កន្លងទៅលោកសុយសារ៉េតប្រធានបរិះនៃមហាវិទ្យាល័យសិល្បៈមនុស្សសាស្ត្រនិងភាសានិងជាគ្រូបង្រៀនភាសាអង់គ្លេសនៅសាកលវិទ្យាល័យកម្ពុជាបានរងការវាយយ៉ាងដំដំទៅលើក្បាលនិងមុខរបស់លោកបណ្ដាលឲ្យឈាមស្រោចជោកជាំទៅលើខ្លួនបន្ទាប់ពីលោករងការចោទថាបានបង្កគ្រោះថ្នាក់ចរាចរណ៍និងបើករត់ក្រោយការហេតុភ្លាមៗលោកសុយសារ៉េតត្រូវបានក្រុមគ្រួសារបញ្ជូនទៅព្យាបាលក្នុងមន្ទីរពេទ្យមួយនៅឯប្រទេសវៀតណាមចំណែកសមត្ថកិច្ចបានប្រកាសតាមចាប់ជនបង្កយកទៅផ្តន្ទាទោសជាបន្តបន្ទាប់ការវាយប្រហារដោយក្រុមមនុស្សបានកើតឡើងជាទូទៅនៅប្រទេសកម្ពុជាក្នុងករណីបង្កគ្រោះថ្នាក់ចរាចរណ៍រួចបើករត់ការចាប់បានជនសង្ស័យឬជនដៃដល់ក្នុងករណីរំលោភសម្លាប់និងចោរកម្មផ្សេងៗពលរដ្ឋបានបញ្ចេញកំហឹងរបស់ពួកគេទៅលើជនសង្ស័យដែលមានករណីខ្លះបណ្តាលឲ្យរងរបួសធ្ងន់ធ្ងររហូតដល់ស្លាប់ក្រុមអ្នកខ្លាំមើលសិទ្ធិមនុស្សនឹងការវិវត្តនៃសង្គមលើកឡើងថាការកើនឡើងនៃការវាយតប់របស់ក្រុមមនុស្សក្រៅប្រព័ន្ធតុលាការជាការបង្ហាញពីភាពផុយស្រួយនៃសន្តិភាពក្នុងសង្គមខ្មែរនិងការបាត់បង់ជំនឿចិត្តលើប្រព័ន្ធយុត្តិធម៌ក្នុងប្រទេសកម្ពុជាបន្ទាប់ពីលោកសុយសារ៉េតរងការប្រើហិង្សាលោកប៉ាច័ន្ទរឿនប្រធានមជ្ឈមណ្ឌលទស្សនវិជ្ជាអនុវត្តនិងសិលធម៌កម្ពុជាលើកឡើងថាទង្វើរបស់ប្រជាពលរដ្ឋដែលវាយតប់ទៅលើជនបង្កគ្រោះថ្នាក់ចរាចរណ៍កំពុងបង្ហាញពីភាពផុយស្រួយនៃសន្តិភាពក្នុងសង្គមលោកបន្ថែមថាមូលហេតុដែលធ្វើឲ្យប្រជាពលរដ្ឋបញ្ចេញសកម្មភាពអសីលធម៌និងជីវភាពធម៌អាក្រក់បែបនេះគឺបណ្ដាលមកពីការមិនទុកចិត្តលើប្រព័ន្ធយុត្តិធម៌ក្នុងសង្គមនៅក្នុងទ្រឹស្ដីវិទ្យាសាស្ត្រសង្គមគឺនៅពេលដែលប្រជាជនបាត់បង់ជំនឿទៅលើប្រព័ន្ធគ្រប់គ្រងប្រព័ន្ធយុត្តិធម៌ប្រព័ន្ធតុលាការការអនុវត្តច្បាប់នឹងប្រជាជនឡើងប្រើប្រាស់ច្បាប់ហើយបើឡើងគ្រប់ច្បាប់ហើយហើយមានតែប្រើប្រាស់វិធីសាស្ត្រតខ្លួនដែលគាត់អាចគិតឃើញនឹងគឺបលែងកំហឹងប្រព្រឹត្តអំពើហិង្សាជាក់ស្ដែងទៅលើបុគ្គលដែលពេលខ្លះខ្វះការគិតគូរពិចារណាតើបុគ្គលណាខុសបុគ្គលណាត្រូវលោកប៉ាច័ន្ទរិនបានថែមថាការប្រើអំពើហិង្សាដែលបណ្ដាលមកពីការខ្វះការពិចារណាទាំងនោះនឹងធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់សង្គមជាតិទាំងមូលហើយថាសមត្ថកិច្ចត្រូវពង្រឹងការអនុវត្តច្បាប់ឲ្យបានម៉ឺងម៉ាត់ដោយស្មារតីនិងត្រូវផ្សព្វផ្សាយឲ្យបានទូលំទូលាយដល់ប្រជាពលរដ្ឋបានដឹងពីទោសទណ្ឌនិងការទទួលខុសត្រូវផ្លូវច្បាប់ដែលបណ្ដាលមកពីទង្វើទាំងនោះរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកញ្ញាវិជ្ជា VOA គណៈបក្សសង្គ្រោះជាតិស្នើសុំឲ្យក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិចេញសេចក្តីថ្លែងការណ៍ខ្លាំងជាងមុនចំពោះវិបត្តិនយោបាយនៅក្នុងប្រទេសកម្ពុជានៅពេលដែលក្រុមប្រឹក្សានេះជួបពិភាក្សាគ្នានៅថ្ងៃពុធនេះពីស្ថានភាពសិទ្ធិមនុស្សក្នុងប្រទេសកម្ពុជាសូមឲ្យលោកអ្នកស្ដាប់សេចក្តីដកស្រង់នៃបទសម្ភាសន៍របស់លោកម៉ែងកំសែង VOA ជាមួយនឹងកញ្ញាគឹមមនោវិជ្ជាអគ្គនាយករងកិច្ចការសិទ្ធិសំទុះអគ្គនាយករងកិច្ចការសាធារណៈនៃគណៈបក្សសង្គ្រោះជាតិដូចតទៅសូមជម្រាបសួរកញ្ញាកឹមមនោវិជ្ជាបាទចាជម្រាបសួរលោកកំសែងបាទកាលពីប្រហែលខែមុនបានអញ្ជើញទៅខាងសាគមអឺរ៉ុបឃើញមានជួបជាមួយនឹងតំណាងជាច្រើនជាពិសេសនៅខាងក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនៅទីក្រុងហ្សឺណែវហ្នឹងហើយសន្យាថានឹងប្រាប់ខ្ញុំនៅខ្លឹមសារមួយចំនួនឥឡូវនេះនៅថ្ងៃពុធនេះគឺខាងក្រុមប្រឹក្សាសិទ្ធិមនុស្សហ្នឹងនឹងរៀបចំប្រជុំដើម្បីផ្ដោតទៅលើបញ្ហាសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាតើអ្វីទៅដែលកញ្ញារំពឹងថានឹងជាលទ្ធផលដែលក្រុមប្រឹក្សានឹងចេញហើយផ្ដោតទៅលើការសន្ទនាលើកមុននោះតើសុំគេឲ្យផ្ដោតទៅលើបញ្ហាអ្វីខ្លះដែរបាទនៅថ្ងៃទី21ស្អែកនេះគឺខាង UN Human Rights Council គាត់នឹងមានចេញជា statement ជាសេចក្តីថ្លែងការណ៍រួមមួយដែល sponsor ដោយប្រទេស New Zealand ដែលនាងខ្ញុំបានសុំនៅពេលដែលអនុរដ្ឋមន្ត្រីរបស់គាត់ធ្វើទស្សនកិច្ចនៅទីក្រុង Washington DC នៅសហរដ្ឋអាមេរិកកាលពីខែទីកន្លងមកនេះហើយកាលពីខែ1យើងខ្ញុំបានធ្វើដំណើរទៅសហភាពអឺរ៉ុបយើងបានជួបជាមួយនឹងខាងមន្ត្រីរបស់សហរដ្ឋអាមេរិកដែលធ្វើកិច្ចការទទួលបន្ទុកនៅខាង UN នៅទីក្រុងហ្សឺណែវនិងប្រទេសនៃសហភាពអឺរ៉ុបមួយចំនួន
ហើយកន្លងមកនេះក៏បានជួបជាមួយកាណាដាផងដែរទាំងអស់ហ្នឹងគឺយើងសូមស្នើឲ្យពួកគាត់គ្រប់គ្រងទៅនឹងសេចក្តីថ្លែងការណ៍រួមមួយដែលនឹងចេញនៅថ្ងៃស្អែកនេះកាពិតពង្រៀងនៃសេចក្តីថ្លែងការណ៍នោះត្រូវបានចេញតាំងពីថ្ងៃ5ខែ3យើងមកនេះហើយសេចក្តីថ្លែងការណ៍ចុងក្រោយនឹងត្រូវអាននៅថ្ងៃស្អែកនេះហើយខ្ញុំជឿថាភាគច្រើនគឺផ្ដោតទៅលើការលើកស្ទួយលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាតកតងទៅនឹងបញ្ហាវិបត្តិនយោបាយបច្ចុប្បន្ននេះការចេញសេចក្តីថ្លែងការណ៍ចេញជាសេចក្តីសម្រេច resolution នៅក្នុងពេលកន្លងមកហ្នឹងបាទទោះបីជាបានលើកឡើងពីវិបត្តិនយោបាយនៅក្នុងប្រទេសកម្ពុជាក៏ប៉ុន្តែពាក្យពេចន៍សម្ដីនឹងហាក់នៅមានដូចថាការថ្លឹងថ្លែងមិនចង់ដាក់សម្ពាធខ្លាំងទៅលើរដ្ឋាភិបាលកម្ពុជាតើសេចក្តីថ្លែងការណ៍លើកនេះហើយនឹងសេចក្តីថ្លែងការណ៍លើកមុនតើនឹងអាចមានលក្ខណៈស្តៀងគ្នាទៀតឬក៏អាចនឹងមានលក្ខណៈធ្ងន់ជាងមុនពីព្រោះអីបន្ទាប់ពីសេចក្តីថ្លែងការណ៍កន្លងមកហ្នឹងសភាពការនៅប្រទេសកម្ពុជាហាក់មិនមានការប្រែប្រួលសោះណាបាទខ្ញុំជឿជាក់ថាសេចក្តីថ្លែងការណ៍រួមនៅថ្ងៃស្អែកហ្នឹងនឹងមានភាសាធ្ងន់ជាង resolution ដែលចេញពី UN Human Rights Council កាលពីខែសំដៅខែ10ឬខែ11ឆ្នាំទៅហើយវាសំខាន់ណាស់ដែលស្ថាប័នអង្គការសហជាតិចេញនៅសេចក្តីថ្លែងការណ៍និង resolution ទាំងអស់នេះវាជាមូលដ្ឋានដើម្បីឲ្យប្រទេសមួយមួយនិងអង្គភាពមួយមួយធ្វើការពិចារណាទៅនឹងទំនាក់ទំនងរបស់ប្រទេសនីមួយនីមួយជាមួយនឹងប្រទេសកម្ពុជាដោយយោងទៅលើសេចក្តីសម្រេចឬក៏ហៅថាសេចក្តីថ្លែងការណ៍ចេញពីអង្គការសហជាតិនេះហើយកញ្ញាបានលើកឡើងថាប្រទេស Novel Zealand ជាអ្នកដែលបានចូលរួមរៀបចំគាំទ្រឲ្យមានសេចក្តីថ្លែងការណ៍នឹងហើយកាលពីចុងសប្តាហ៍កន្លងទៅនេះគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទើបតែបានធ្វើដំណើរទៅប្រទេសអូស្ត្រាលីដែលនៅក្បែរខាងនោះដែរដូច្នេះតើជំហរនៃរដ្ឋាភិបាលនៅតំបន់នោះហើយនឹងនយោបាយជាមួយនៅប្រទេសកម្ពុជាតើវាមានការប្រែប្រួលយ៉ាងម៉េចដែរបាទខ្ញុំជឿជាក់ថាប្រទេស Novel Zealand គឺជាប្រទេសមួយយើងដឹងហើយថាគាត់កដាលណាប៉ុន្តែគាត់យកចិត្តទុកដាក់យ៉ាងខ្លាំងចំពោះការឃុំខ្លួនលោកកឹមសុខាចំពោះការបំពាននិងសម្លាប់លទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាយើងដូច្នេះហើយបានជាប្រទេស Novel Zealand គាត់បានទទួលយកសំណើខ្ញុំកាលពីខែ2ដើម្បីឲ្យខាង Novel Zealand នឹងជាអ្នក sponsor សេចក្តីថ្លែងការណ៍របស់ UN Human Rights Council នៅទីក្រុង Geneva ថ្ងៃស្អែកនេះហើយខ្ញុំជឿថាប្រទេសអូស្ត្រាលីក៏គាត់ចូលរួមក្នុងការសញ្ញានិងគាំទ្រសេចក្តីថ្លែងការណ៍រួមនៅថ្ងៃស្អែកនេះផងដែរអាចជាការបញ្ជូនសារមួយដែលមានលក្ខណៈបច្ច្រាសគ្នាទេព្រោះអីលោកនាយករដ្ឋមន្ត្រី Turnbull ទើបតែរៀបចំនៅកិច្ចប្រជុំកំពូលជាមួយនឹងបណ្ដាមេដឹកនាំអាស៊ានដែលមានលោកនាយករដ្ឋមន្ត្រីបានអញ្ជើញចូលរួមហើយថែមទាំងមានការប្រកាសនៅជំនួយដល់ប្រទេសកម្ពុជាស្រាប់តែនៅថ្ងៃពុធនេះមកចុះហត្ថលេខាទៅលើសេចក្តីថ្លែងការណ៍មួយដែលមានលក្ខណៈរិះគន់ទៅដល់ទង្វើដែលរដ្ឋាភិបាលបានធ្វើមកលើគណៈបកប្រឆាំងឬក៏ក្រុមអង្គការសង្គមស៊ីវិលនៅប្រទេសកម្ពុជានឹងបាទចាវាជារឿងទីផ្សេងគ្នាការប្រជុំនោះគឺតកតងទៅនឹងរឿងអាស៊ានជាមួយនឹងអូស្ត្រាលីហើយសេចក្តីថ្លែងការណ៍ដែលនឹងចេញនៅថ្ងៃស្អែកនេះគឺសំដៅទៅលើបញ្ហារបស់ប្រទេសកម្ពុជាអញ្ចឹងហើយរឿងនេះរឿងទីផ្សេងគ្នាហើយតកតងជំនួយក៏ដូចគ្នាដែរជំនួយរបស់អូស្ត្រាលីគឺជាជំនួយមនុស្សធម៌ដែលគេបានកំណត់មកតាំងពីមុនកិច្ចថ្ងៃប្រជុំនឹងម្ល៉េះតើស្ថានភាពករណីរបស់លោកកឹមសុខានៅក្នុងប្រទេសកម្ពុជាគឺមានការក្រុងនិងសវនាការនៅឧទ្ធរនៅពេលប្រហែលថ្ងៃខាងមុខនេះទៀតតើការចេញនៅសេចក្តីថ្លែងការណ៍ចុងក្រោយនេះអាចនឹងជួយដាក់សម្ពាធឬក៏ជួយសម្រួលករណីគាត់ឲ្យតុលាការធ្វើការសម្រេចដែលអនុញ្ញាតឲ្យគាត់នៅក្រៅឃុំទេបាទនេះជាក្តីសង្ឃឹមយើងសង្ឃឹមថាមតិអន្តរជាតិបើដូចជាមតិជាតិនឹងបន្តឈរនៅខាងយុត្តិធម៌ឬឈរនៅខាងអ្នកស្នេហាជាតិអ្នកប្រជាធិបតេយ្យពិតប្រាកដហើយមួយទៀតចំណុចមួយទៀតនៅខែ4ខាងមុខនេះនឹងមានសេចក្តីសម្រេចមួយចេញពីស្ថាប័នរបស់អង្គការសហប្រជាជាតិមួយទៀតដែលពាក់ព័ន្ធទៅនឹងករណីបណ្ដឹងនៃការឃុំខ្លួនដោយបំពានទៅលើលោកកឹមសុខាតែម្ដងខ្ញុំធ្លាប់បានជម្រាបលើកមុនម្ដងហើយគឺខាង UN Working Group on Arbitrary Detention អញ្ចឹងនៅខែ4នឹងមានសេចក្តីសម្រេចមួយទៀតពីអង្គការសហប្រជាជាតិតទៅនឹងការឃុំខ្លួនលោកកឹមសុខាអស់លោកអ្នកទើបបានស្ដាប់សេចក្តីដកស្រង់នៃបទសម្ភាសន៍របស់លោកម៉ែនកឹមសេងនៃ VOA ជាមួយនឹងកញ្ញាកឹមមនោវិជាអគ្គនាយករងកិច្ចការសាធារណៈនៃគណៈបកសង្គ្រោះជាតិស្ដីពីការស្នើសុំឲ្យក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិ
ចេញសេចក្តីថ្លែងការណ៍ខ្លាំងជាងមុនលើការរំលោភសិទ្ធិមនុស្សនៅកម្ពុជាបើសិនជាអស់លោកអ្នកចង់ស្ដាប់បទសម្ភាសន៍នេះទាំងស្រុងសូមចូលទៅក្នុងគេហទំព័ររបស់ VOA តាមអាសយដ្ឋាន www.khmervoanews.com សូមអរគុណនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិករយៈពេល30នាទីចុងក្រោយនេះពីរដ្ឋធានី Washington មានសេចក្តីរាយការណ៍ពីការបញ្ជូនមនុស្សចេញពីសហរដ្ឋអាមេរិកធ្វើឡើងផ្អែកលើគោលបំណងជាក់លាក់តទៅនេះលោកឈឹមសមេតនិងលោកភីសុភាដាសូមជូនដើមរឿងព័ត៌មានសំខាន់ៗលើកទី2ប្រធានាធិបតីត្រឹមប្រឡូយពាក្យថាលោកប្រហែលខ្វែងគំនិតជាមួយពួកឧត្តមស្នងលោកអំពីបញ្ហាប្រទេសអ៊ីរ៉ង់ប្រទេសវៀតណាមបង្កើតទំនាក់ទំនងកាន់តែជិតស្និទ្ធជាងមុនជាមួយអូស្ត្រាលីដើម្បីទប់ទល់នឹងចិនប្រធានាធិបតីនៃប្រទេសភូមាលៀនលែងចេញពីដំណែងទោះបីជាមានភាពតានតឹងក៏ដោយកិច្ចសហប្រតិបត្តិការរវាងសហរដ្ឋអាមេរិកនិងរុស្ស៊ីលើដែនអវកាសនៅតែរលូនដដែលតោះទៅនេះលោកឈឹមសមេតនិងលោកភីសុភាដាសូមជូនព័ត៌មានពិសដាលើកទី2សូមជើញបាទអរគុណលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំហាក់ដូចជាមិនចង់ធ្វើតាមឧត្តមសេនីយ៍ជាន់ខ្ពស់ខ្លះរបស់លោកនៅពេលរដ្ឋបាលលោកពិចារណាអំពីធ្វើបែបណាជាមួយនឹងប្រទេសអ៊ីរ៉ង់ប្រធានាធិបតីត្រាំប្រឈមនឹងពេលកំណត់ចុងក្រោយបង្អស់មួយក្នុងខែឧសភាដើម្បីផ្តល់ការយល់ព្រមជាថ្មីដល់កិច្ចព្រមព្រៀងបរមាណូអ៊ីរ៉ង់ហើយលោកបានបង្ហាញសញ្ញាទៀតកាលពីថ្ងៃអង្គារថាលោកមិនព្រួយបារម្ភទេក្នុងការដកសហរដ្ឋអាមេរិកចេញពីកិច្ចព្រមព្រៀងនេះប្រសិនបើប្រទេសនិងអង្គការជាហត្ថលេខីឯទៀតឯទៀតឬកិច្ចព្រមព្រៀងនេះមិនចង់ធ្វើការផ្លាស់ប្តូរធំធំទេនោះនៅក្នុងឱកាសទស្សនកិច្ចមួយនៅអាស៊ីវិមានដោយព្រះអង្គម្ចាស់រាជទីយិតមូហាម៉េតប៊ីនសាល់ម៉ាននៃប្រទេសអារ៉ាប៊ីសាអូឌីតប្រធានាធិបតីត្រាំបាននិយាយថាមានការអាក្រក់ជាច្រើនកំពុងកើតមានឡើងនៅក្នុងប្រទេសអ៊ីរ៉ង់លោកបានថ្លែងបន្ថែមថានឹងមានកិច្ចព្រមព្រៀងក្នុងរយៈពេលមួយខែទៀតហើយលោកអ្នកនឹងឃើញអ្វីដែលនឹងកើតមានឡើងនោះប្រទេសវៀតណាមខិតកាន់តែជិតទៅរកប្រទេសអូស្ត្រាលីដោយសារតែខ្លួនចង់ឲ្យមានការជួយជ្រោមជ្រែងពីអន្តរជាតិឲ្យបានកាន់តែទូលំទូលាយជាងមុនដើម្បីទប់ទល់នឹងការបង្កើនឥទ្ធិពលរបស់ប្រទេសចិននៅក្នុងតំបន់ចំនួនក្នុងសមុទ្រចិនខាងត្បូងប្រទេសទាំងពីរបានចុះហត្ថលេខាជាមួយគ្នាលើកិច្ចព្រមព្រៀងដៃគូយុទ្ធសាស្ត្រកាលពីថ្ងៃទី15ខែមីនាកន្លងទៅនេះដើម្បីបង្កើនការពិភាក្សាកម្រិតខ្ពស់ដែលជំរុញឲ្យមានការពង្រឹងបន្ថែមទៀតចំពោះកិច្ចព្រមព្រៀងដទៃទៀតដែលមានស្រាប់តាំងពីឆ្នាំ2009មកនេះបើតាមការបញ្ជាក់របស់ក្រសួងការបរទេសអូស្ត្រាលីកិច្ចព្រមព្រៀងដែលទើបតែបានចុះហត្ថលេខានេះមានគោលបំណងដោះស្រាយការគម្រាមកំហែងផ្នែកសន្តិសុខនិងសហការគ្នាលើការបង្កើតគោលនយោបាយដែនសមុទ្រប្រទេសអូស្ត្រាលីនិងប្រទេសវៀតណាមបានឈានដល់ការព្រមព្រៀងគ្នាដូចនេះស្របពេលដែលប្រទេសវៀតណាមកំពុងស្វាស្វែងរកការជួយជ្រោមជ្រែងបន្ថែមទៀតដើម្បីទប់ទល់ជាមួយឥទ្ធិពលរបស់រដ្ឋាភិបាលក្រុងប៉េកាំងនៅក្នុងសមុទ្រចិនខាងត្បូងប្រទេសអូស្ត្រាលីក៏ស្វាស្វែងរកកិច្ចសហប្រតិបត្តិការបន្ថែមទៀតផងដែរនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលជាតំបន់មួយដែលអូស្ត្រាលីមានចំណាប់អារម្មណ៍ផ្នែកសន្តិសុខនិងពាណិជ្ជកម្មអ្នកវិភាគនានាបានបញ្ជាក់ថាប្រទេសវៀតណាមកំពុងបង្កើនទំនាក់ទំនងជាមួយនឹងប្រទេសជាច្រើនដើម្បីការពារទូកនេសាទការរុករកធម្មពលដែនសមុទ្រនិងការទាមទារដែនអធិបតេយ្យភាពរបស់ខ្លួនប្រទេសអូស្ត្រាលីដែលជាសម្ព័ន្ធមិត្តដ៏យូរអង្វែងរបស់សហរដ្ឋអាមេរិកគឺជាសមាជិកមួយនៃក្រុមសម្ព័ន្ធមិត្តមួយដែលមានប្រទេស3ទៀតជាសមាជិកផងដែរគឺប្រទេសឥណ្ឌាជប៉ុននិងសហរដ្ឋអាមេរិកលោកប្រធានាធិបតីទីនចរនៃប្រទេសភូមាបានលៀនលែងចេញពីតំណែងនៅថ្ងៃពុធនេះដោយការិយាល័យលោកបាននិយាយថាលោកចង់សម្រាកពីកាតព្វកិច្ចរបស់លោកលោកទីនចរអាយុ71ឆ្នាំជាប្រធានាធិបតីទី1របស់ប្រទេសភូមាដែលជាប់ឆ្នោតតាមលទ្ធិប្រជាធិបតេយ្យក្នុងរយៈពេលច្រើនទសវត្សរ៍មកហើយក៏ប៉ុន្តែលោកបានបម្រើការក្នុងមុខនេតិជានិមិត្តរូបដោយភាគច្រើននៅក្រៅលោកសៃអង្សាសុជាដែលជាមិត្តភក្តិរបស់លោកបានខ្លាយទ
ៅជាមេដឹកនាំតាមព្រឹត្តន័យរបស់ប្រទេសភូមាដោយមានតំណែងជាទីប្រឹក្សារដ្ឋលោកស្រីបានត្រូវរៀបរៀងដោយរដ្ឋធម្មនុញ្ញមិនឲ្យកាន់តំណែងជាប្រធានាធិបតីនៃប្រទេសភូមាទីលោកអនុប្រធានាធិបតីមីនស្វេដែលជាអតីតឧត្តមស្នងម្នាក់និងបម្រើការជាប្រធានាធិបតីស្ដីទីរហូតដល់ពេលណាប្រធានាធិបតីថ្មីម្នាក់ត្រូវជ្រើសរើសកាលឡាយប្រធានាធិបតីនៃប្រទេសភូមាបាននិយាយថាដោយដែលមានចែងក្នុងរដ្ឋធម្មនុញ្ញការជ្រើសរើសប្រធានាធិបតីថ្មីនឹងមានធ្វើក្នុងរយៈពេល7ថ្ងៃទៀតទោះបីជាមានភាពតានតឹងការដាក់ទណ្ឌកម្មនិងការចោទប្រកាន់គ្នាទៅវិញទៅមករវាងសហរដ្ឋអាមេរិកនិងប្រទេសរុស្ស៊ីក៏ដោយក៏អាកាសញ្ញាណិកអាមេរិកកាំង2រូបនឹងចូលរួមជាមួយនឹងអ្នកតារាសាស្ត្ររុស្ស៊ី1រូបដើម្បីចាកចេញពីប្រទេសកាហ្សាក់ស្ថានទៅកាន់ស្ថានីយ៍អវកាសអន្តរជាតិនៅថ្ងៃពុធនេះអ្នកជំនាញនានាបានបញ្ជាក់ថាទោះបីជាប្រទេសទាំងពីរមើលមុខគ្នាមិនត្រង់ក៏ដោយក៏ប្រទេសទាំងពីរកម្រមានបញ្ហាជាមួយគ្នាណាស់ទាក់ទិននឹងកម្មវិធីដែនអវកាសសហរដ្ឋអាមេរិកបានពឹងផ្អែកទាំងស្រុងលើប្រទេសរុស្ស៊ីដើម្បីបញ្ជូនក្រុមអាកាសយានិកទៅកាន់ស្ថានីយ៍អវកាសអន្តរជាតិតាំងពីខ្លួនបានបញ្ចប់កម្មវិធីយានអវកាសកាលពីឆ្នាំ2011មកកិច្ចសហប្រតិបត្តិការដែនអវកាសរវាងសហរដ្ឋអាមេរិកនិងប្រទេសរុស្ស៊ីបានចាប់ផ្ដើមឡើងតាំងពីពាក់កណ្ដាលទសវត្សរ៍1970ក្នុងសម័យសង្គ្រាមត្រជាក់មកម្ល៉េះប្រទេសទាំងពីរមានការឯកភាពគ្នាក្នុងការសហការលើការជួយសង្គ្រោះនៅដែនអវកាសកាលពីឆ្នាំ1975អាប៉ូឡូរបស់សហរដ្ឋអាមេរិកនិងយានអវកាសសូយូសរបស់រុស្ស៊ីបានជួបគ្នានៅលើគន្លងតារាវិថីហើយអ្នកតារាសាស្ត្រនិងអាកាសយានិកនៃប្រទេសទាំងពីរបានចាប់រលាក់ដៃគ្នានាពេលបច្ចុប្បន្ននេះសហរដ្ឋអាមេរិកប្រទេសរុស្ស៊ីនិងប្រទេស13ផ្សេងទៀតសហការគ្នានៅលើស្ថានីយ៍អវកាសអន្តរជាតិបណ្ដាញផ្សាយព័ត៌មានរបស់រដ្ឋនៃប្រទេសសេរីបានរាយការណ៍កាលពីថ្ងៃអង្គារថារ៉ុកកេតពូឧទាមបានធ្លាក់ក្នុងសង្កាត់មួយនៃទីក្រុងដាម៉ាស់ត្រួតត្រាដោយរដ្ឋាភិបាលបណ្ដាលឲ្យមនុស្ស35នាក់ស្លាប់ពួកអ្នកឃើញហេតុការណ៍ដោយផ្ទាល់បាននិយាយថា Rockets បានធ្លាក់ត្រូវចំផ្សារមួយមានអ្នកទិញអីវ៉ាន់កកគ្មានអត្ថាធិប្បាយពីកងកម្លាំងឧទាមណាមួយទេនៅពេលជាមួយគ្នានេះអង្គការសេរីខាងការជួយសង្គ្រោះដែលគេស្គាល់ថាជាពួកពាក់មួកសវត្ថិភាពពណ៌សបាននិយាយថាពួកគេបានទាញយកសាកសព20ចេញពីកំទេចសាលារៀនមួយកន្លែងក្នុងផ្នែកខាងកើតនៃតំបន់ Guta អង្គការនេះបាននិយាយថាអគារនេះរងការទម្លាក់គ្រាប់បែកដោយកងយន្តហោះប្រតិកម្មចម្បាំងរបស់រដ្ឋាភិបាលសេរីឬរបស់រុស្ស៊ីហើយពួកជនស្វីបានប្រើប្រាស់សាលារៀននេះជាទីជម្រកកងកម្លាំងរដ្ឋាភិបាលសេរីបានវាយយកបានមកវិញនៅសឹងតែទាំងអស់នៃតំបន់ Guta ខាងកើតដោយមិនសល់ទុកអ្វីដែលត្រូវបែងចែករវាងពួកឧទាម3ក្រុមការប្រយុទ្ធដើម្បីវាយកតំបន់នោះមកវិញបានបណ្ដាលឲ្យជនស៊ីវិលជាង1400នាក់បាត់បង់ជីវិតហើយមានមនុស្សរាប់ពាន់នាក់ទៀតបានរត់គេចខ្លួនចេញពីផ្ទះសម្បែងរបស់ពួកគេយោធាអ៊ីស្រាអែលបានទទួលស្គាល់នៅថ្ងៃពុធនេះថាខ្លួនជាអ្នកទទួលខុសត្រូវចំពោះការវាយប្រហារតាមអាកាសកាលពីឆ្នាំ2007ដែលបានបំផ្លាញកន្លែងមួយដែលគេសង្ស័យថាជា reactor នុយក្លេអ៊ែររបស់ប្រទេសសេរីរដ្ឋាភិបាលអ៊ីស្រាអែលបានបញ្ជាក់ថាអាគារនៅក្នុងតំបន់ Deir al-Zor ប្រទេសសេរីនេះជិតមានដំណើរការឡើងនៅពេលដែលខ្លួនបញ្ជូនយន្តហោះចម្បាំងមួយក្រុមធ្វើបេសកកម្មសម្ងាត់បំផុតមួយការបង្ហាញឲ្យឃើញដូចនេះនៅថ្ងៃពុធនេះមានទាំងការផ្សព្វផ្សាយអំពីវីដេអូសម្ងាត់នៃបន្ទប់របស់អ្នកបើកយន្តហោះដែលបានបង្ហាញអំពីការវាយប្រហារតាមអាកាសក៏ដូចជារូបថតមួយចំនួនអំពីប្រតិបត្តិការវាយប្រហារនេះផងដែរទីភ្នាក់ងារធម្មពលប៉ារ៉ាម៉ាណូអន្តរជាតិរបស់អង្គការសហប្រជាជាតិបានបញ្ជាក់ការពីឆ្នាំ2011ថាអាគារដែលរងការវាយប្រហារនោះទំនងជារ៉េអាក់ទ័រនុយក្លេអ៊ែរនៅក្នុងប្រទេសសេរីជនជាតិអាមេរិកប្រហែលជាសមនឹងចលាចលខាងនយោបាយដែលតេតិនទៅនឹងលោកប្រធានាធិបតីដូណាល់ត្រាំក៏ប៉ុន្តែគេនៅតែមានចំណល់ថាតើចលាចលខាងនយោបាយនេះនឹងជួយឬមួយឲ្យមានផលប្រយោជន៍អាក្រក់ដល់លោកត្រាំនិងពួកសម្ព័ន្ធមិត្តខាងគណៈបក្សសាធារណរដ្ឋរបស់លោកជាពិសេសនៅក្នុងឆ្នាំនេះដែលមានការបោះឆ្នោតកាលពីសប្តាហ៍មុនលោកប្រធានាធិបតីត្រាំបានបដិញ្ញលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Rex Tillerson ចេញពីតំណែងហើយក៏មានជាជំនះរបស់ពួកគណៈបក្ស
ប្រជាធិបតេយ្យនៅក្នុងការបោះឆ្នោតពិសេសរបស់សភានៅក្នុងរដ្ឋ Pennsylvania ដែលជាសញ្ញាមួយបង្ហាញឲ្យឃើញថានឹងមានការប្រែប្រួលនៅក្នុងការបោះឆ្នោតក្នុងសហរដ្ឋអាមេរិកនៅពាក់កណ្ដាលអាណត្តិក្នុងខែវិច្ឆិកាខាងមុខនេះសហរដ្ឋអាមេរិកមានសិទ្ធិបញ្ជូនជនបរទេសណាដែលប្រព្រឹត្តខុសច្បាប់ក្នុងកម្រិតមួយចំនួនចេញពីប្រទេសអតីតមន្ត្រីរដ្ឋាភិបាលអាមេរិកមួយរូបបានបញ្យល់ថាចំណុចសំខាន់2គឺត្រូវការចាំបាច់ដើម្បីនិរទេសមនុស្សចេញពីសហរដ្ឋអាមេរិកដែលទី1គឺបញ្ជារដ្ឋបាលក្នុងការបញ្ជូនចេញនិងទី2គឺឯកសារធ្វើដំណើរដែលចេញដោយរដ្ឋាភិបាលនៃប្រទេសដែលត្រូវបញ្ជូនមនុស្សទៅអ្នកស្រី Alin Barrow នៃ VOA រាយការណ៍អំពីរឿងនេះលោក P. Sveda និងលោកចាប់ចិត្រាប្រាយសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅកាលពីខែកក្កដាឆ្នាំ2016អតីតអនុប្រធានទីភ្នាក់ងារអន្តរប្រវេសន៍នឹងការអនុវត្តច្បាប់កយសហរដ្ឋអាមេរិកលោក Daniel Rexdale បានថ្លែងពន្យល់នៅក្នុងសភាអំពីពិធីការក្នុងការបញ្ជូនជនបរទេសណាម្នាក់ចេញពីសហរដ្ឋអាមេរិកលោក Daniel Rexdale បាននិយាយយ៉ាងដូចនេះថាជាទូទៅមានរឿងពីរដែលត្រូវធ្វើទី1គឺប័ណ្ណបញ្ជារដ្ឋបាលចុងក្រោយសម្រាប់ការបញ្ជូនចេញនិងទី2គឺឯកសារធ្វើដំណើរដែលចេញដោយរដ្ឋាភិបាលបរទេសប័ណ្ណបញ្ជាបញ្ជូនចេញនេះគឺជាប័ណ្ណបញ្ជានិរទេសចេញពីសហរដ្ឋអាមេរិកក្នុងចំណោមចំណុចទាំងពីរនេះឯកសារធ្វើដំណើរគឺជាចំណុចលំបាកបំផុតមួយដែលពិបាកនឹងសម្រេចបានឯកសារធ្វើដំណើរអាចជាការអនុញ្ញាតពីប្រទេសដែលទទួលយកអ្នកបញ្ជូនចេញពីសហរដ្ឋអាមេរិកឬក៏អាចជាលិខិតឆ្លងដែនមានសុពលភាពប៉ុន្តែឯកសារទាំងពីរនេះតម្រូវឲ្យមានកិច្ចសហប្រតិបត្តិការពីប្រទេសដែលទទួលយកអ្នកដែលត្រូវនិរទេសចេញពីសហរដ្ឋអាមេរិកជាទូទៅគេឃើញមានកិច្ចព្រមព្រៀងធ្វើមេត្តាភូមិនិវត្តជាលីលាអាសរប៉ុន្តែលោក Leon Fresco អតីតមន្ត្រីអន្តរប្រវេសន៍នៃក្រសួងយុតិធម៌សហរដ្ឋអាមេរិកបានបញ្ជាក់ថាជារឿយៗការនិរទេសនេះត្រូវបានធ្វើឡើងផ្អែកលើមូលដ្ឋានគោលបំណងជាក់លាក់ណាមួយដោយប្រើឧទាហរណ៍ស្មានទុកមួយអំពីជនអន្តរប្រវេសន៍មួយរូបដែលត្រូវបញ្ជូនចេញទៅកាន់សហរដ្ឋអាមេរិកលោក Leon Fresco បានពន្យល់យ៉ាងដូចនេះថាករណីនេះតាមពិតមិនមែនជារឿងពិតប្រាកដនោះទេប៉ុន្តែសន្មតថាយើងព្យាយាមបញ្ជូននរណាម្នាក់ទៅកាន់សហរដ្ឋអាមេរិកប្រសិនបើយន្តហោះមិនអាចចុះចតនៅក្នុងសហរដ្ឋអាមេរិកបានអ្វីដែលយើងប្រហែលជាអាចធ្វើបានគឺឲ្យយន្តហោះចុះចតនៅទីក្រុងទីឈ្វាណាប្រទេសមិចស៊ិកហើយបណ្ដាជននោះទៅកាន់ព្រំដែនរវាងមិចស៊ិកនិងសហរដ្ឋអាមេរិកហើយពេលខ្លះជននោះត្រូវគេមកទទួលយកនៅឯព្រំដែននោះតែម្ដងដូច្នេះហើយយើងធ្វើរឿងបែបនេះខ្លះដែរលោក Leon Fresco បានបន្ថែមថាប្រសិនបើជនដែលត្រូវនិរទេសចេញនេះត្រូវបញ្ជូនចេញទៅកាន់ប្រទេសកំណើតរបស់ខ្លួនវិញតាមយន្តហោះយើងតម្រូវឲ្យមានការអនុញ្ញាតពីប្រទេសដែលជននោះត្រូវបញ្ជូនទៅដែលចំណុចនេះហើយគឺបណ្ដាលឲ្យមានការបង្កើតនៅកិច្ចព្រមព្រៀងធ្វើមេត្តាភូមិនិវត្តឡើងមន្ត្រីទីភ្នាក់ងារអន្តរប្រវេសន៍និងការអនុវត្តច្បាប់កយអាមេរិកមួយរូបបានពន្យល់យ៉ាងដូចនេះថាបណ្ដាប្រទេសដែលទទួលយកជនត្រូវនិរទេសចេញពីសហរដ្ឋអាមេរិកត្រូវពិនិត្យមើលបញ្ជីអ្នកដែលត្រូវបញ្ជូនចេញតាមយន្តហោះនិងត្រូវឯកភាពជាមួយនឹងរឿងនេះដូច្នេះយើងឃើញថាមានជំហានជាច្រើនដែលត្រូវធ្វើដូចជារដ្ឋាភិបាលនៃប្រទេសដែលទទួលយកជនទាំងនោះត្រូវចេញលិខិតធ្វើដំណើរដល់អ្នកទាំងនោះត្រូវយល់ព្រមឲ្យយន្តហោះដែលដឹកអ្នកទាំងនោះហោះហើរក្នុងដែនអាកាសរបស់ខ្លួននិងត្រូវឯកភាពទទួលយកអ្នកដែលជិះនៅលើយន្តហោះនោះជាដើមដោយដែល VOA បានរាយការណ៍កាលពីដើមខែនេះរដ្ឋាភិបាលរបស់លោកប្រធានាធិបតី Donald Trump បានដកប្រទេសជាង10ចេញពីបញ្ជីប្រទេសរឹងទទឹងប្រទេសទាំងនេះគឺជាប្រទេសដែលធ្លាប់បដិសេធមិនទទួលយកជនជាតិរបស់ខ្លួនត្រឡប់ទៅវិញនៅពេលដែលសហរដ្ឋអាមេរិកចង់បញ្ជូនអ្នកទាំងនោះទៅឲ្យករណីនេះទំនងជាបង្ហាញឲ្យឃើញថាប្រទេសជាច្រើនបន្ថែមទៀតកំពុងទទួលយកជនជាតិរបស់ពួកគេត្រឡប់ទៅវិញជានេះទៅទៀតទីភ្នាក់ងារអន្តរប្រវេសន៍នឹងការអនុវត្តច្បាប់កយអាមេរិករួមជាមួយនឹងទីភ្នាក់ងារផ្សេងផ្សេងទៀតរបស់រដ្ឋាភិបាលអាមេរិកបានបញ្ជាក់ថាខ្លួនកំពុងតែបង្កើតកិច្ចព្រមព្រៀងឡើងមន្ត្រីទីភ្នាក់ងារអន្តរប្រវេសន៍នឹងការអនុវត្តច្បាប់កយអាមេរិកបានប្រាប់ VOA ថារដ្ឋាភិបាលសហរដ្ឋអាមេរិកជាពិសេសក្រសួងសន្តិសុខមាតុភូមិដែលមានទីភ្នាក់ងារអន្តរប្រវេសន៍នឹងការអនុវត្តច្បាប់កយក៏ដូចជាក្រសួងការបរទេសអាមេរិកដែលមានការិយាល័យកិច្ចការទូតកំពុងធ្វើទំនាក់ទំនងការទូតជាមួយនឹងរដ្ឋាភិបាលនៃបណ្ដាប្រទេសទាំងនោះដើម្បីធ្វើការលើដំណើរការទាំងមូលនៃទំនាក់ទំនងទ្វេភាគីប៉ុន្តែការចរចាកិច្ចព្រមព្រៀងធ្វើមាតុភូមិនិវត្តជនដែលត្រូវបញ្ជូនចេញពីសហរដ្ឋអាមេរិកនេះអាចប្រឈមនឹងបញ្ហាមួយចំនួន VOA ទទួលបានឯកសារមួយចំនួនដែលបង្ហាញឲ្យឃើញបន្តិចបន្តួចអំពីដំណើរការដ៏រដាក់រដប់នៃការឈានដល់ការព្រមព្រៀងរវាងសហរដ្ឋអាមេរិកនិងប្រទេសឡាវតាក់ទងនឹងការធ្វើមាតុភូមិនិវត្តជនដែលត្រូវបញ្ជូនចេញពីសហរដ្ឋអាមេរិកសារ Telegram របស់ស្ថានទូតអាមេរិកចំនួន2ដែលមួយធ្វើឡើងនៅក្នុងឆ្នាំ2008និងមួយទៀត
ធ្វើឡើងនៅក្នុងឆ្នាំ2009និងដែលបានផ្សាយតាមប្រព័ន្ធអ៊ីនធឺណិតកាលពីពេលថ្មីៗនេះដោយអង្គការ WikiLeaks បានរៀបរាប់អំពីកិច្ចប្រឹងប្រែងរបស់មន្ត្រីរដ្ឋាភិបាលអាមេរិកនិងមន្ត្រីរដ្ឋាភិបាលឡាវក្នុងការធ្វើឲ្យសម្រេចបាននូវកិច្ចព្រមព្រៀងធ្វើមាតុភូមិនិវត្តន៍មួយឯកសារទាំងពីរនេះបានបង្ហាញថាកាលពីខែកុម្ភៈឆ្នាំ2009មន្ត្រីរដ្ឋាភិបាលអាមេរិក3រូបដែលមកពីក្រសួងការបរទេសនិងមកពីទីភ្នាក់ងារអន្តរប្រវេសន៍នឹងការអនុវត្តច្បាប់កយបានធ្វើដំណើរទៅកាន់រដ្ឋធានីវៀងចាន់ប្រទេសឡាវដើម្បីពិនិត្យមើលពីវិធីក្នុងការបញ្ជូនជនជាតិឡាវចេញពីសហរដ្ឋអាមេរិកទោះបីជាក្រសួងការបរទេសអាមេរិកត្រូវបានអញ្ជើញឲ្យចូលរួមនៅក្នុងការប្រជុំជាពិសេសនេះក៏ដោយក៏ទីភ្នាក់ងារអន្តរប្រវេសន៍នឹងការអនុវត្តច្បាប់កយគឺជាទីភ្នាក់ងារដែលបានព្យាយាមប្រឡូកទៅក្នុងកិច្ចប្រឹងប្រែងការទូតបញ្ជូនមនុស្សចេញពីសហរដ្ឋអាមេរិកនេះបើតាមការបញ្ជាក់របស់លោក Leon Fresco ប៉ុន្តែបើតាមទស្សនៈរបស់លោកវិញលោកគិតថាមានតែក្រសួងការបរទេសអាមេរិកតែប៉ុណ្ណោះដែលមានឥទ្ធិពលអាចធ្វើឲ្យប្រទេសទាំងនោះសហការជាមួយបានលោកបានសន្និដ្ឋានយ៉ាងដូចនេះថាលទ្ធផលនៅទីបំផុតគឺថាយើងមិនមានការរៀបចំផ្លូវការបែបការទូតទាំងនេះនោះទេកំណត់ហេតុនៃកិច្ចប្រជុំឆ្នាំ2009នេះបានបង្ហាញថាប្រទេសឡាវបានស្នើម្ដងហើយម្ដងទៀតថាកិច្ចព្រមព្រៀងធ្វើមេតុភូមិនិវត្តចាំបាច់ត្រូវចរចាមួយករណីម្ដងមួយករណីម្ដងចំណែកឯសហរដ្ឋអាមេរិកវិញសង្ឃឹមថាករណីនីមួយៗអាចដោះស្រាយបាននៅក្នុងរយៈពេល60ថ្ងៃប៉ុន្តែរដ្ឋាភិបាលឡាវបានបញ្ជាក់ថាការផ្ទៀងផ្ទាត់ជនជាតិរបស់ខ្លួនជាពិសេសបន្ទាប់ពីអ្នកទាំងនោះមិនបានរស់នៅក្នុងប្រទេសឡាវអស់រយៈពេលជាយូរមកហើយអាចមានបញ្ហាដោយសារតែឈ្មោះស្រុកនិងភូមិតាមជនបទមួយចំនួនជារឿយៗត្រូវបានផ្លាស់ប្ដូរបុគ្គលម្នាក់ៗប្រហែលជាអាចនឹងចាំឈ្មោះភូមិកំណើតរបស់ខ្លួនប៉ុន្តែឈ្មោះភូមិកំណើតនោះប្រហែលជាត្រូវបានគេប្ដូរចេញបាត់ទៅហើយនេះបើតាមការបញ្ជាក់របស់លោកម៉ៃសាយាវងអតីតអនុប្រធាននាយកដ្ឋានកិច្ចការអឺរ៉ុបនិងអាមេរិកនៃក្រសួងការបរទេសឡាវបញ្ហាមួយទៀតសម្រាប់ជនជាតិឡាវដែលត្រូវបញ្ជូនចេញពីសហរដ្ឋអាមេរិកគឺសញ្ជាតិហួសកាលកំណត់ដែលពួកគេទទួលបានពីប្រទេសកំណត់របស់ពួកគេអ្នកដែលរស់នៅក្រៅប្រទេសកំណត់របស់ខ្លួនត្រូវតម្រូវឲ្យចុះឈ្មោះជាមួយនឹងស្ថានទូតនៅក្នុងប្រទេសដែលពួកគេបានរស់នៅបើមិនដូច្នេះទេពួកគេនឹងបាត់បង់សញ្ជាតិកំណត់របស់ខ្លួនក្នុងរយៈពេល10ឆ្នាំក្រោយមកឃ្លាបញ្ចប់នៃសារ Telegram ឆ្នាំ2009បានបញ្ជាក់ថាសហរដ្ឋអាមេរិកនិងប្រទេសឡាវនៅតែសង្ឃឹមថាអាចឈានដល់ការព្រមព្រៀងគ្នាលើនីតិវិធីមូលដ្ឋានដែលគ្រប់ដណ្ដប់លើគ្រប់ករណីទាំងអស់ប៉ុន្តែការព្រមព្រៀងនេះមិនដែលកើតឡើងនោះទេប្រទេសឡាវមិនស្ថិតក្នុងបញ្ជីប្រទេសរឹងទទឹងក្នុងសម័យលោកបារ៉ាក់អូបាម៉ាធ្វើជាប្រធាននៃទំនៃអាមេរិកនោះទេប៉ុន្តែត្រូវបានរដ្ឋាភិបាលអាមេរិកដាក់បញ្ចូលទៅក្នុងបញ្ជីនោះនៅក្នុងសម័យលោកដូណាល់ត្រាំធ្វើជាប្រធាននៃទំនៃអាមេរិកបច្ចុប្បន្ននេះអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកបច្ចុប្បន្នបានប្រាប់ VOA ថាក្រសួងការបរទេសមិនអាចបញ្ជាក់អះអាងឬក៏បញ្ចេញយោបល់លើអ្វីដែលត្រូវបានរាយការណ៍ថាជាឯកសារផ្ទៃក្នុងរបស់ក្រសួងនោះទេនៅពេលដែលឯកសារធ្វើដំណើរមិនត្រូវបានផ្ដល់ឲ្យទីភ្នាក់ងារអន្តរប្រវេសន៍នឹងការអនុវត្តច្បាប់គយអាមេរិកនឹងចាត់វិធានការផ្សេងទៀតដូចជាការផ្ញើលិខិតទៅកាន់ស្ថានទូតនៃប្រទេសទាំងនោះនៅក្នុងសហរដ្ឋអាមេរិកដោយជំរុញឲ្យធ្វើកិច្ចសហប្រតិបត្តិការជាមួយនឹងដំណើរការបញ្ជូនចេញនិងស្នើដាក់ប្រទេសទាំងនោះចូលទៅក្នុងបញ្ជីប្រទេសរឹងទទឹងមន្ត្រីទីភ្នាក់ងារអន្តរប្រវេសន៍នឹងការអនុវត្តច្បាប់គយអាមេរិកបានប្រាប់ VOA ថាប្រសិនបើសហរដ្ឋអាមេរិកអាចហោះហើរយន្តហោះរបស់ខ្លួននៅពេលណាដែលខ្លួនចង់ធ្វើនិងដាក់មនុស្សចុះតាមតែចិត្តនោះនឹងមិនមានបញ្ជីប្រទេសរឹងទទឹងនោះទេក្នុងទស្សនវិជ្ជាមួយចំនួនរឿងនេះមិនដំណើរការដូចនេះនោះទេប្រសិនបើគ្មានវិធានការណាមួយដោយរៀបរាប់ខាងលើអាចដំណើរការទៅបាននោះទីភ្នាក់ងារអន្តរប្រវេសន៍នឹងការអនុវត្តច្បាប់គយអាមេរិកនឹងស្នើឲ្យក្រសួងការបរទេសអាមេរិកចេញនូវការណែនាំជាផ្លូវការចំពោះប្រទេសណាមួយដែលមិនសហការទីភ្នាក់ងារអន្តរប្រវេសន៍នឹងការអនុវត្តច្បាប់គយអាចស្នើឲ្យមានការដាក់កំហិតទិដ្ឋាការនៅក្រោមច្បាប់អន្តរប្រវេសន៍និងសញ្ជាតិបាននេះគឺជាអ្វីដែលរដ្ឋាភិបាលលោកត្រាំបានធ្វើកាលពីខែកញ្ញាឆ្នាំមុននៅពេលដែលខ្លួនបានដាក់កំហិតទិដ្ឋាការលើប្រទេសកម្ពុជាអេរីត្រីហ្គីណេនិងសេរ៉ាឡេអូនដោយសារតែប្រទេសទាំងនេះមិនព្រមទទួលយកជនជាតិរបស់ខ្លួនដែលសហរដ្ឋអាមេរិកគ្រោងបញ្ជូនចេញត្រឡប់ទៅវិញនៅក្នុងសារ Telegram ឆ្នាំ2009ដែលចេញផ្សាយដោយអង្គការ WikiLeaks នេះដែរលោកម៉ៃសាយាវងបានកត់សម្គាល់ឃើញថាកាលពីឆ្នាំ2007នៅពេលដែលលោក George W. Bush ធ្វើជាប្រធាននៃទឹកដីអាមេរិកសហរដ្ឋអាមេរិកបានព្យាយាមបញ្ជូនជនជាតិឡាវ26នាក់ទៅកាន់ប្រទេសឡាវវិញប៉ុន្តែនីតិវិធីធ្វើមេតុភូមិនិវត្តន៍នេះมันមានភាពស៊ីសង្វាក់គ្នាហើយពេលខ្លះបង្កជាបញ្ហាផងដែរនៅពេលដែលឡាវมันបានដឹងអំពីការបញ្ជូនជនទាំងនេះទៅរហូតទាល់តែដល់ពេលដែលយន្តហោះដឹកជនទាំងនោះហោះទៅដល់ប្រទេសឡាវលោកស្រី Gwen Ding នាយកប្រតិបត្តិនៃមជ្ឈមណ្ឌលសកម្មភាពធនធានអាស៊ីអាគ្នេយ៍ Southeast Asia Resource Action Center បាននិយាយថាសកម្មភាពអនុវត្តច្បាប់កាលពីពេលថ្មីៗនេះបានបង្ហាញអំពីយុទ្ធសាស្ត្រដ៏កក់ក្លឿនជាងមុនរបស់រដ្ឋាភិបាលអាមេរិកជាពិសេសចំពោះបណ្ដាប្រទេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍លោកស្រីបាននិយាយយ៉ាងដូចនេះថានេះជាផ្នែកដ៏គួរឲ្យខ្លាចមួយ
ទីភ្នាក់ងារអន្តរប្រវេសន៍នឹងការអនុវត្តច្បាប់កយអាមេរិកអាចបញ្ជូនមនុស្សចេញពីសហរដ្ឋអាមេរិកទោះបីជាពួកគេមិនមានអនុសារណៈយោគយល់គ្នាជាមួយនឹងប្រទេសដែលត្រូវបញ្ជូនមនុស្សទៅក៏ដោយគ្មានអ្វីមួយអាចរារាំងសហរដ្ឋអាមេរិកមិនឲ្យបញ្ជូនអ្នកដែលមិនមែនជាពលរដ្ឋអាមេរិកកាំងចេញពីសហរដ្ឋអាមេរិកនោះទេពីរដ្ឋធានី Washington ខ្ញុំភីសុភាដាខ្ញុំចាប់ចត្រា VOA តទៅនេះយើងខ្ញុំសូមជូនបទវិចារណកថាដែលឆ្លុះបញ្ចាំងឲ្យឃើញពីទស្សនៈរបស់រដ្ឋាភិបាលអាមេរិកសហរដ្ឋអាមេរិកមានគម្រោងចង់ក្លាយជាប្រទេសផលិតប្រេងធំជាងគេបំផុតនៅក្នុងពិភពលោកត្រឹមឆ្នាំ2023នេះបើយោងតាមសមាគមថាមពលអន្តរជាតិហៅកាត់ថា IEA លោក Fatih Birol នាយកប្រតិបត្តិ IEA បានថ្លែងថាការកើនឡើងនៃតម្រូវការប្រេងនៅក្នុងទីផ្សារពិភពលោកបានជួយបង្កើនការនាំប្រេងចេញពីសហរដ្ឋអាមេរិកផលិតផលប្រេងឆៅរបស់អាមេរិកត្រូវបានរំពឹងថានឹងអាចផលិតបានដល់ទៅ 12.1 លានបារ៉ែលក្នុងមួយថ្ងៃនៅឆ្នាំ2023ច្រើនជាងចំនួនបច្ចុប្បន្នដែលផលិតបាន 10.6 លានបារ៉ែលក្នុងមួយថ្ងៃនេះមានន័យថាសហរដ្ឋអាមេរិកនឹងផលិតបានច្រើនជាងប្រទេសរុស្ស៊ីដែលនាពេលបច្ចុប្បន្ននេះផលិតបានចំនួន 11 លានបារ៉ែលក្នុងមួយថ្ងៃការកើនឡើងក្នុងវិស័យប្រេងរបស់សហរដ្ឋអាមេរិកនេះគឺដោយសារតែបច្ចេកវិទ្យាជឿនលឿនការបង្កើនប្រសិទ្ធភាពនិងការបង្កើនតម្លៃប្រេងបានធ្វើឲ្យការចំណាយដើម្បីខួងយកប្រេងចេញពីថ្មមានប្រសិទ្ធភាពលើពីនេះទៅទៀតលោកប្រធានាធិបតី Donald Trump បានផ្លាស់ប្ដូរគោលនយោបាយមួយចំនួនជាប្រវត្តិសាស្ត្រដើម្បីអាចឲ្យគេយកទីតាំងសាធារណៈនិងឯកជននានាប្រើប្រាស់ដើម្បីអភិវឌ្ឍវិស័យប្រេងនិងឧស្ម័ននិងធម្មពលផ្សេងៗទៀតរួមទាំងខ្យល់និងប្រព័ន្ធពន្លឺព្រះអាទិត្យផងដែរនេះមានន័យថាសហរដ្ឋអាមេរិកជិតសម្រេចបានតាមគោលបំណងរបស់លោកប្រធានាធិបតីដើម្បីក្លាយជាប្រទេសមានធម្មពលឯករាជ្យហើយលោក Ryan Zinke រដ្ឋមន្ត្រីក្រសួងបេតិកភណ្ឌនិងឧស្សាហកម្មជាតិបានបញ្ជាក់ថាការបើកឲ្យរុករកធម្មពលនៅក្នុងតំបន់ថ្មីថ្មីក៏ត្រូវរួមបញ្ចូលការទទួលខុសត្រូវលើបរិស្ថានផងដែរលោកបានគូបញ្ជាក់បន្ថែមថាសហរដ្ឋអាមេរិកកំពុងបើកការវិនិយោគដ៏ធំបំផុតរបស់ខ្លួនទៅលើទីតាំងសាធារណៈនិងប្រព័ន្ធអូសានជាតិក្នុងប្រវត្តិសាស្ត្ររបស់ប្រទេសនេះដែលទទួលបានថវិកាឧបត្ថម្ភពីក្រសួងធម្មពលនៅក្នុងវេទិកាពិភាក្សានាពេលថ្មីៗនេះរដ្ឋមន្ត្រីក្រសួងធម្មពលសហរដ្ឋអាមេរិកលោក Rick Perry បានបញ្ជាក់អំពីសារៈសំខាន់នៃការអនុញ្ញាតឲ្យវិស័យឯកជនវិនិយោគលើវិស័យប្រេងនិងឧស្ម័នធម្មជាតិការកើនឡើងយ៉ាងឆាប់រហ័សនៃផលិតផលឧស្ម័នរាវធម្មជាតិបានធ្វើឲ្យសហរដ្ឋអាមេរិកក្លាយជាប្រទេសនាំចេញដ៏ធំមួយសហរដ្ឋអាមេរិកមិនមែននាំចេញតែធម្មពលប៉ុណ្ណោះទេក៏ប៉ុន្តែក៏ជាប្រទេសនាំចេញសេរីភាពផងដែរនេះបើតាមសម្ដីរបស់លោករដ្ឋមន្ត្រីភេរីលោករដ្ឋមន្ត្រីបានថ្លែងបន្តក្នុងសម្ដីដើមថាបើអ្នកគិតអំពីការនាំចេញធម្មពលរបស់សហរដ្ឋអាមេរិកនេះមានន័យយ៉ាងណាសម្រាប់ប្រទេសនៅជុំវិញពិភពលោកនោះប្រទេសដែលយើងចង់ឲ្យខ្លាយជាសម្ព័ន្ធមិត្តរបស់យើងឥឡូវនេះបានដឹងថាដោយសារការនាំប្រេងអាមេរិកចូលទៅក្នុងប្រទេសទាំងនោះបានធ្វើឲ្យពួកគេរួចផុតពីការគំរាមកំហែងពីប្រទេសផ្សេងផ្សេងទៀតអស់លោកអ្នកទើបបានស្ដាប់បទវិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរបស់រដ្ឋាភិបាលអាមេរិកនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅនេះលោកឈឹមសមេតសូមជូនព័ត៌មានពិភពលោកសង្ខេបសូមជូនលោកសមេតបាទអរគុណលោក Peter Peterson ពាណិជ្ជករមហាសេដ្ឋីម្នាក់និងជាប្រធានដ៏យូរមកហើយនៃអង្គការក្រុមប្រឹក្សាទំនាក់ទំនងបរទេស Council on Foreign Relations បានទទួលមរណភាពកាលពីថ្ងៃអង្គារម្សិលមិញក្នុងជំន ිය ុ91ឆ្នាំក្រុមគ្រួសាររបស់លោកបានបញ្ជាក់ថាលោកបានស្លាប់ដោយសារជរាពាធលោក Peterson ធ្លាប់ធ្វើជាប្រធានក្រុមហ៊ុន Bell and Howell នៅក្នុងទសវត្សរ៍ឆ្នាំ1960មុនពេលលោកចូលកាន់អំណាចមួយនៅក្នុងរដ្ឋបាលរបស់ប្រធានាធិបតីអាមេរិកលោក Richard Nixon ចាប់តាំងពីឆ្នាំ1972ដល់ឆ្នាំ1973លោកធ្វើជារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មសហរដ្ឋអាមេរិកបន្ទាប់មកលោកបានដឹកនាំធនាគារវិនិយោគLehman Brothers មុនពេលលោកបង្កើតក្រុមហ៊ុន Blackstone ជាមួយនឹងដៃគូរបស់លោកម្នាក់ឥឡូវនេះក្រុមហ៊ុន Blackstone នេះគឺជាក្រុមហ៊ុនដ៏ធំបំផុតមួយនៅក្នុងពិភពលោក
of America. រដ្ឋមន្ត្រីក្រសួងព័ត៌មាននៃប្រទេសនីជេរីយ៉ាក្នុងទ្វីបអាហ្វ្រិកបាននិយាយថាពួកជនសកម្មប្រយុទ្ធ Boko Haram បានដោះលែងនារី91នាក់ក្នុងបណ្ដាក្រុមនារី110នាក់ដែលពួកគេបានចាប់ពង្រត់នៅក្នុងទីក្រុង Dapchi នៃប៉ែកអេសាននៃប្រទេសកាលពីខែមុនលោក Lai Mohammed បាននិយាយប្រាប់ពួកអ្នកកសែតនៅក្នុងរដ្ឋធានីនៃប្រទេសនីជេរីយ៉ានៅថ្ងៃពុធនេះថាពួកនារីទាំងនេះជាមួយនឹងកុមារាម្នាក់បានត្រូវទម្លាក់នៅក្នុងកន្លែងជាច្រើននៅតាមដងផ្លូវមួយកន្លែងការិយាល័យរបស់លោកបាននិយាយថានារីទាំងនេះបានត្រូវដោះលែងនៅប្រមាណម៉ោង3ព្រឹកម៉ោងនៅក្នុងមូលដ្ឋានតាមរយៈកិច្ចខិតខំប្រឹងប្រែងតាមបណ្ដាញសម្ងាត់ហើយដោយមានជំនួយអំពីប្រទេសខ្លះដែលជាមិត្តរបស់ប្រទេសនីជេរីយ៉ាផងដែរការិយាល័យរបស់លោកប្រធានាធិបតីនៃប្រទេសនីជេរីយ៉ាបានថ្លែងថានៅពេលនេះស្ត្រីទាំងនេះសំទោសនៅពេលនេះនារីទាំងនេះបានវិលត្រឡប់មកកាន់ទីក្រុងដាប់ឈីវិញហើយហើយកំពុងតែរៀបចំឯកសារលោកការិយាល័យនេះបាននិយាយថាគ្មានការបង់ប្រាក់លួសពួកនារីទាំងអស់នេះទេដើម្បីឲ្យមានការដោះលែងក្រុមនារីទាំងនេះពួកអ្នកស្រុកក្នុងមូលដ្ឋានបានរាយការណ៍ថាពួកជនសកម្មប្រយុទ្ធ Boko Haram បានដឹកនារីទាំងនេះទៅកាន់ទីក្រុងដាប់ឈីដោយមានដោយដឹកក្នុងឡាន9គ្រឿងហើយបានទម្លាក់ពួកគេនៅតាមដងផ្លូវជោគវាសនាគេមិនបានដឹងអំពីជោគវាសនារបស់នារីដែលនៅសេសសល់ពីការចាប់ពង្រត់នេះនៅឡើយទេកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចាប់តែត្រឹមនេះក៏ប៉ុន្តែអស់លោកអ្នកនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រយើងដែលមានអាស័យដ្ឋានខ្មែរ .voanews.com ហើយនឹងទស្សនាវីដេអូតាមទំព័រ Facebook ដែលមានអាស័យដ្ឋាន facebook.com/voa ខ្មែរហើយនៅព្រឹកស្អែកនេះសូមអស់លោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង5ដល់ម៉ោង 5:30 នាទី